គញផ្អើខ្លាំងប្រទះឃើញទូកចម្បាំងនៃសម័យបុរាណក្នុងរជ្ជកាលព្រះបាទចៃវរម័នទី7កប់នៅក្នុងដីរាប់ពាន់ឆ្នាំនៅការដ្ឋានមូលបំងខ្សាច់មួយកន្លែងនៅក្នុងខេត្តសៀមរាបបងប្អូនជាទីគ្រប់រອບអាននៅពេលថ្មីថ្មីនេះពែប៉ុនជាមួយនឹងទូកមួយគ្រឿងត្រូវបានរកឃើញដែលមានអាយុកាលរាប់ពាន់ឆ្នាំដែលកប់នៅក្នុងក្រោមដី នៅពេលដែលមានការរថានបូមខ្ចាច់បានបូមរហូតដល់ចំណុចចុងក្រោយក៏រកឃើញទូកមួយគ្រឿងដែលកប់នៅក្នុងជំរៅយ៉ាងជ្រៅតែបានបញ្ជាក់ថាទូកនេះបើតាមការសិក្សាគឺជាទូកនៅក្នុងសម័យព្រះបាទជ័យវរ្ម័នទី7គឺជាប្រភេទទូកសម្រាប់ធ្វើศึกសង្គ្រាមជាមួយនឹងជនបរទេសជាដើមទូកបុរាណដែលប្រទះឃើញ នៅក្នុងការរដ្ឋានបုံខ្វាច់មួយកន្លែងស្ថិតនៅក្នុងភូមិបំពេញរៀងខុំលៀងដៃស្រុកអង្គរធំនៃខេត្តសៀមរាបហើយត្រូវបានអាជ្ញាធរជាតិអប្សរាយកទៅរក្សាទុកបណ្ដោះអាសន្ននៅក្នុងកាសិនអង្គរគឺកាសិនអង្គរវត្តកាលពីថ្ងៃបាទនឹងពេលថ្មីថ្មីនេះនៅពេលដែលករណីនោះឃើញបើយោងទៅតាមការបញ្ជាក់ទូកនេះគឺមានការបរិឆេទ នៅក្នុងឆ្នាំ1207នៅក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី7លំតផលដ៏គួរឲ្យភ័យបោននេះត្រូវបានអ្នកជំនាញជាតិនិងអន្តរជាតិសំដែងនៃការអបអរសាទរនិងគាំទ្រយ៉ាងខ្លាំងចំពោះការប្រទះឃើញទូកបុរាណដ៏ចំណាស់និងដ៏គម្ររដំបងបំផតដែលមានអាយុកាលចាស់ជាងគេនៅក្នុងតំបន់អង្គរផងដែរ លោកសាស្ត្រាចារ្យអាស៊ីឌិនលោកបានបញ្ជាក់ថាអាយុកាលនេះគឺបានមកពីលັດតផលនៃការវិភាគនៅក្នុងមន្ទីរពិសោធន៍នៃប្រទេសញូហ្សេឡង់ដោយប្រព័ន្ធវិទ្យាសាស្ត្រកាបូន14និងមានភាពសុក្រិតនឹងច្បាស់បំផុតដែលមានការទទួលស្គាល់ជាលក្ខណៈសកលបើយោងទៅតាមទម្រងនៃរុករឿងចេះស្ដែងបានបញ្ជាក់ថា ទូកបុរាណដែលកប់នៅក្នុងដីជ្រលូវរហូតដល់7ម៉ែត្រនេះជាប្រភេទទូកក្លងនិងធ្វើអំពីដាមគូគីមួយដามដើមមូលគឺមានប្រវែង12ក្បៀ83ម៉ែត្រចម្ពោះទីតាំងដែលរកឃើញវិញគឺជាអតីតស្ទឹងពួកចាស់គឺចាប់តែពីស្ទឹងសៀមរាបហូរទៅកាន់សុកពួកលោកសុកចង្វាលោកអក្យនិយុររង នឹងអញ្ញាធោជិតអប្សរាបានបញ្ជាក់ថាលັດតផលដែលទទួលបានគឺជាទនន័យដ៏សំខាន់មានគុណម្លាយយ៉ាងខ្ពស់បំផុតចំពោះសាធរណជននិងអ្នកស្រាវជ្រាវដើម្បីយល់កាន់តែច្បាស់អំពីអំណាចអាណាចក្រខ្មែរជាពិសេសនៅក្នុងរាជព្រះបាទចៃវិរាមន្តទី7អញ្ញាធោជិតអប្សរានឹងពិភាក្សាគ្នាជាមួយនឹងអ្នកជំនាញចិត្តនិងអន្តរជាតិ បានបិទធ្វើយ៉ាងណាគឺរោគមសយបាយតាំងពីពណ៌ឲ្យសាធារណជនក៏ដូចជាអ្នកទេសចរជាតិអន្តរជាតិបានទស្សនានិងទទួលបានព័ត៌មានលម្អិតអំពីទូបូរាណនេះអញ្ញាធោជាតិអប្សរានឹងពិចារណារោគកន្លែងដើម្បីតាំងបង្ហាញនៅស្រមន្តីថ្មីដោយឡែកឬក៏មន្តីដែលមានស្រាប់ដូចជាស្រមន្តីព្រះនរោដមសេហៈនោះ នឹងអង្គរនឹងស្រះមន្ទីរវិជនាពននៃប្រប្រៃនីអាស៊ីឬក៏ទីតាំងចល័តឬក៏ឆ្លាស់គ្នាដើម្បីឲ្យអ្នកទេសចរទាំងអស់បានចូលទស្សនានៅទីកន្លែងបរាណនេះផងនឹងបានទស្សនានៅការតាំងពិព័រណ៍ផ្សេងៗទៀតនៅក្នុងស្រះមន្ទីរទាំងនេះនៅក្នុងនោះផងដែរត្រូវបានបង្កលក្ខណៈងាយស្រួលក៏ដោយជាការសិក្សា ក៏ដូចជាការសហប្រតិបត្តិការរដ្ឋាស្វត្ថិភាពនឹងសន្តិសុខល្អដើម្បីអភិរក្សរដ្ឋាទម្រង់នៃរုပ်រាងដើមរបស់ទូកឲ្យបានជួអង្វែងទុកជាមរតកបេតិកភណ្ឌដ៏មានតម្លៃរបស់មនុស្សជាតិដូចចំណពលព័រមីនេះមានប៉ុណ្ណឹងដើម្បីទទួលបានព័រមីថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like